បងប្អូនទាំងអស់គ្នាឥឡូវនេះម៉ោង8:22នាទីព្រឹកថ្ងៃសៅរ៍ទី10ខែសីហាម៉ោងនៅខាងសហរដ្ឋអាមេរិកបើវាទៅជាម៉ោង7:23នាទីយប់ថ្ងៃសៅរ៍ទី10ខែសីហាម៉ោងនៅក្នុងប្រទេសកម្ពុជាថ្ងៃនេះខ្ញុំសូមចែករំលែកចំណេះដឹងបន្ថែមតកតនឹងបច្ចុប្បន្នភាពនៃសង្គ្រាមរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនក៏ប៉ុន្តែអ្វីដែលបង្ហាញជូនគឺសមរភូមិនៅតំបន់ស៊ូមីដែលត្រូវគ្នានឹងតំបន់ខឺសរបស់ខាងរុស្ស៊ីដែលពេលនេះកំពុងតែមានការប្រយុទ្ធគ្នាមិនទាន់ស្រាក់ស្រាន្តឡើយទេហើយក្នុងខណៈពេលនោះដែរគឺខាងអាជ្ញាធររបស់រុស្ស៊ីនៅតំបន់ខឺសហ្នឹងបានប្រកាសដាក់តំបន់ទាំងមូលស្ថិតនៅក្នុងស្ថានភាពនៃគ្រាអាសន្នហើយទន្ទឹមនឹងដាក់តំបន់ទាំងមូលនៅក្នុងស្ថានភាពមានគ្រាអាសន្នក៏បានខិតខំជម្លៀសប្រជាពលរដ្ឋចេញពីភូមិមួយចំនួនដែលនៅចំមុខសឹកនឹងផងដែរដើម្បីឲ្យត្រៀមលក្ខណៈទប់ទល់ជាមួយនឹងទាហានរបស់អ៊ុយក្រែនហើយចំណុចមួយទៀតគឺដែលអ្វីដែលថ្មីនឹងគឺអ៊ុយក្រែនបានបើកច្រកមួយទៀតនៅក្នុងតំបន់ស៊ូមីចូលទៅក្នុងទីក្រុងតំបន់ខឺករបស់ខាងអ៊ុយក្រែនរុស្ស៊ីផងដែរគឺនៅកន្លែងនេះនៅកន្លែងចំណុចនេះណាចំណុចនេះគឺបើកច្រកមួយទៀតហើយចូលបានប្រហែលជា1គីឡូអញ្ចឹងឥឡូវនេះខ្ញុំសូមបើយើងមើលរូបភាពធំនេះគឺបានន័យថាប្រហែលថ្ងៃមួយមុនមក6 7 8 9មកនោះគឺបើកកន្លែងនេះឥឡូវនេះកាលពីម្សិលមិញគឺបើកច្រកនេះមួយទៀតគឺបានន័យថាខាងអ៊ុយក្រែនវាយចូលទឹកដីរុស្ស៊ីតាមច្រកនេះមួយទៀតអញ្ចឹងណាហើយឥឡូវនេះតាមដំណឹងគឺចូលបានប្រហែលជា1គីឡូកន្លែងធំនេះហើយក៏ផ្អាកនៅតាមហ្នឹងឥឡូវនេះសូមធ្វើបច្ចុប្បន្នភាពបន្តិចបែកទៅលើអ្វីដែលវិទ្យាស្ថានសិក្សាអំពីសង្គ្រាមគាត់ចងក្រងទៅលើបែកទៅលើប្រភពនានានេះមកដល់កន្លែងនេះគឺបានបញ្ជាក់ថាបើយោងតាមប្រភពរបស់ទាហានរុស្ស៊ីខាងទូរុស្ស៊ីអះអាងនៅត្រឹមថ្ងៃទី9ខែសីហាថាកងកម្លាំងរបស់រុស្ស៊ីបានវាយបកវិញគឺនៅជិតភូមិម៉ាឡាយ៉ាឡុនយ៉ាគឺនៅកន្លែងនេះម៉ាឡាយ៉ាឡុនយ៉ានោះគឺខាងទាហានរបស់រុស្ស៊ីវាយបកមកវិញហើយបើរូបភាពតាមរូបភាពភូមិសាស្ត្រនេះដែលគេបានបង្ហោះកាលពីថ្ងៃទី9ខែសីហាបង្ហាញថានេះមកដល់កន្លែងនេះណាកន្លែងនេះគឺបង្ហាញថាទាហានរបស់អ៊ុយក្រែនកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងមកចូលមកដល់ក្នុងភូមិ Dmitrovskoy គឺបានន័យថារុលមកដល់មុខហើយមកដល់ភូមិនេះហើយចាំភូមិនេះស៊ូស្ដាហ្នឹងគឺយកបានដល់ជោគជ័យហើយឥឡូវរុលមកដល់ភូមិ Dmitrovskoy នេះទៀតហើយ Dmitrovskoy ហ្នឹងគឺខាងអ៊ុយក្រែនចូលមកដល់រីឯនៅច្រកខាងនេះវិញក៏លើកមុននៅច្រកខាងហ្នឹងនៅបញ្ចប់ខាងនេះមកនៅដែលពួកនេះភូមិខាងនេះទៀតគឺបើយោងតាមប្រភពរបស់រុស្ស៊ីបានអះអាងកាលពីថ្ងៃទី9ខែសីហាថាការប្រយុទ្ធគ្នាកំពុងតែកើតឡើងនៅឡើយទេនៅភូមិ Plekovo អញ្ចឹងបានថាកំពុងតែប្រយុទ្ធគ្នានៅភូមិតូចមួយនេះហើយដែលនៅខាងនេះណានៅខាងនេះគឺប្រភពរបស់រុស្ស៊ីអះអាងថានៅថ្ងៃទី9ខែសីហានោះគឺកងកម្លាំងរបស់អ៊ុយក្រែនបានរុលទៅមុខទៀតហើយឈ្មោះទៅភូមិ Kucherov បាទ Kucherov ហ្នឹងគឺកន្លែងនេះណាកន្លែងនេះចេញពីតំបន់ស៊ូមីចូលទៅខឺកនោះដែរក៏ប៉ុន្តែមិនមែនជាសមរភូមិចាស់ដែលបើកកាលពីថ្ងៃ6ទេណាគឺត្រឹមតែថ្ងៃ9នេះទេដែលឃើញទាហានរបស់អ៊ុយក្រែនឆ្លងព្រំដែនចូលទៅក្នុងទឹកដីរបស់ខាងរុស្ស៊ីហើយគេមិនបានដឹងច្បាស់ថាតើរលតត្រឹមណាទេក៏ប៉ុន្តែគាត់ថាមកដល់ភូមិកិច្ចរោនឹងគឺមកដល់ភូមិហ្នឹងប៉ុន្តែកងកម្លាំងរបស់អ៊ុយក្រែនអត់ចូលក្នុងភូមិហ្នឹងទេគឺនៅខាងពាត់ខាងព្រូភូមិហ្នឹងពីក្រៅប្រហែលជាដើម្បីស្ទាបស្ទង់ភូមិសាស្ត្រយ៉ាងម៉េចយើងមិនដឹងណាប៉ុន្តែគឺមកដល់ភូមិហ្នឹងហើយឈ្មោះទៅភូមិហ្នឹងហើយប៉ុន្តែអត់ទាន់ចូលភូមិហ្នឹងទេនេះបើតាមខាងប្រភពរបស់ខាងរុស្ស៊ីបានអាងរីឯនៅខាងនេះវិញគឺស្នាហ្គូសនេះខាងមានភូមិមួយកន្លែងនេះបើតាមប្រភពរបស់រុស្ស៊ីអះអាងថាកងកម្លាំងរបស់រុស្ស៊ីគឺចាប់ផ្ដើមសម្អាតភូមិហ្នឹងគឺបានន័យថាដេញចម្លៀសប្រជាពលរដ្ឋចេញពីភូមិហ្នឹងហើយ
ដោយទន្ទឹងរងចាំតែលោទិហានរបស់អ៊ុយក្រែនវាចូលទៅដល់អញ្ចឹងគឺស្ថានភាពនៅតំបន់ស៊ូមីហ្នឹងគឺនៅក្តៅនៅឡើយទេណាមិនទាន់មានអ្វីសាក់សានទេចាំលើខ្ញុំសូមចែករំលែកបន្តទៀតពាក់ព័ន្ធនឹងចំណុចសំខាន់រួមនៅស្ថានភាពរួមនៅត្រឹមថ្ងៃទី10នេះបាទទី10នេះតើវាមានស្ថានភាពរួមយ៉ាងម៉េចដែលវិទ្យាសាស្ត្រសិក្សាពីសង្គមបានចងក្រងមានព័ត៌មានលម្អិតវែងឆ្ងាយឥឡូវនេះគឺយកត្រឹម key takes away ណាគឺតើចំណុចសំខាន់នេះយ៉ាងម៉េចដែរចំណុចទី1គេបញ្ជាក់ថាបើយោងតាមប្រភពរបស់រុស្ស៊ីបានអះអាងនៅថ្ងៃទី9ខែសីហាថាកងកម្លាំងរបស់អ៊ុយក្រែនបានរុលទៅមុខបន្ថែមទៀតហើយនៅភាគខាងកើតនៃតំបន់ Kursk ប៉ុន្តែគឺទំនងជាមិនធ្វើប្រតិបត្តិការឆ្ងាយរហូតដល់ភាគខាងជើងឬក៏ភាគខាងលិចដោយដែលប្រភពរុស្ស៊ីអះអាងពីមុនមកទេកាលពីថ្ងៃទី8ខែសីហាទេគឺមានន័យថាម៉េចមានន័យថាកាលពីថ្ងៃទី8ខែសីហារុស្ស៊ីខ្លួនឯងនឹងអះអាងថាខាងអ៊ុយក្រែននោះវាចូលដល់35គីឡូចូលទៅក្នុងដល់ដីរបស់អ៊ុយក្រែនហើយរុស្ស៊ីហើយក៏ប៉ុន្តែបើតាមវិទ្យាសាស្ត្រសិក្សាពីសង្គ្រាមគាត់ថាគាត់ដកការវាតម្លៃនឹងវិញពីព្រោះអីប្រភពរុស្ស៊ីអះអាងនឹងដោយយោងទៅលើខាងទាហានរុស្ស៊ីគាត់ចម្លៀសប្រជាពលរដ្ឋចេញពីកន្លែងនោះទេគឺមិនមែនមានន័យថាទាហានអ៊ុយក្រែនទៅដល់ទេណាអញ្ចឹងកន្លែងនេះគឺសូមបញ្ជាក់ឡើងវិញសម្រាប់អ្នកដែលតាមដានប្រហែលថ្ងៃមុនវិទ្យាស្ថានសិក្សាពីសង្គ្រាមគាត់ថាការដែលប្រភពរុស្ស៊ីអះអាងកាលពីថ្ងៃទី8ខែសីហាថាទាហានអ៊ុយក្រែនវាចូលដល់35គីឡូនោះគឺមិនពិតទេដោយសារតែនៅពេលនោះគឺខាងកងកម្លាំងរបស់រុស្ស៊ីគាត់ចម្លៀសប្រជាពលរដ្ឋចេញពីកន្លែងនោះទេតែដែលធ្វើឲ្យខាងអ្នករីការរបស់ខាងរុស្ស៊ីខ្លួនឯងនឹងភ័យឬក៏យ៉ាងម៉េចគឺថាគេប្រយុទ្ធទៅដល់នោះហើយគឺមិនតាន់ទេបើតាមការរៀបរាប់គឺប្រហែលជាខ្ទង់ជាង10គីឡូតែប៉ុណ្្នឹងទេប្រហែលជាខ្ទង់អាច5 6ដល់10គីឡូទេគឺមិនដល់35គីឡូទេណាអញ្ចឹងសម្រាប់អ្នកណាដែលតាមដានពីមុនមកគឺយើងដូរកន្លែងទាំងវិញអញ្ចឹងកុំឲ្យមានការនិយាយច្រឡំទៅខែថាទាហានរុស្ស៊ីវាដេញទាហានអ៊ុយក្រែនមកដល់ទំ10គីឡូជាងវិញអានឹងវាខុសស្ថានភាពណាការពុតគេអត់ទាន់ទៅដល់នោះទេគ្រាន់តែរុស្ស៊ីជំនះប្រជាប្រដ្ឋចេញពីភូមិត្រៀមចាំរីឯកងកម្លាំងរបស់អ៊ុយក្រែននេះបានរីការថាខ្លួនបានវាប្រហារចំក្បួនបាទក្បួនយោធាមួយរបស់ខាងរុស្ស៊ីនៅភាគខាងកើតនៃតំបន់ Kursk នោះដែរគឺនៅចំចិត្តទីតាំង Rilsk ហើយនឹងអូតាក់ប្រូស្គេណាកន្លែងហ្នឹងគឺខាងអ៊ុយក្រែនវាកាត់ក្បួនកងវល់របស់ខាងទាហានរុស្ស៊ីប្រហែលជាដឹកអ្វីមកជួយគឺទាហានអ៊ុយក្រែនវាយផ្ដាច់នឹងផងដែរចំណុចទី3បង្ហាញថាខាងបញ្ជាការយោធារបស់រុស្ស៊ីទំនងជានៅតែពឹងផ្អែកទៅលើកងកម្លាំងដែលមានស្រាប់ដែលដាក់យាមការពារព្រំដែនអន្តរជាតិទេនៅតំបន់នោះទេគឺមិនគឺយកកម្លាំងដែលត្រៀមនៅពីក្រោយនឹងមកគឺភាគច្រើនជាអង្គភាពដែលមានតែទាហានកំណែនហើយនឹងទាហានមិនមែនទាហានធម្មតាគឺបានន័យថានៅតំបន់ Kursk ហ្នឹងខាងរុស្ស៊ីអត់មានទាហានដែលមានអាជីពទាហានប្រយុទ្ធខ្លាំងឬក៏ទាហានប្រយុទ្ធធម្មតាទេគឺមានតែពីចាំគឺទាហានកម្លាំងបានន័យថាទាហានគ្នាហាត់បកពើនឹងមកទប់កន្លែងនឹងអញ្ចឹងហើយបានជាខាងអ៊ុយក្រែនវាជួបបានខ្លាំងណាស់អញ្ចឹងគាត់ថានេះគឺគាត់ប្រាប់ទាហានទាំងអស់ដើម្បីទប់ទល់ស្ថានភាពនៅកន្លែងនឹងទេហើយតើទាហានរុស្ស៊ីនឹងចល័តយ៉ាងម៉េចមកទៀតបើតាមការវិតម្លៃនឹងមានផងដែរណាហើយអង្គភាពដែលឈរទប់ការពារទាំងអស់នេះគឺมันអាចនឹងធ្វើអីបានខ្លាំងប្រមាណទេបើទោះបីជារុស្ស៊ីខិតខំព្យាយាមយ៉ាងណាក៏ដោយឥឡូវនេះបច្ចុប្បន្ននេះគឺគេថាមើលទៅទំនងជារុស្ស៊ីมันតរបានសម្រាប់ចិត្តយ៉ាងណាទេក៏ប៉ុន្តែអាចនឹងមានការបញ្ជូនទាហានដែលមានអង្គភាពដែលមានបទពិសោធន៍នៅក្នុងការប្រយុទ្ធពីកន្លែងផ្សេងដើម្បីមកជួយទប់កន្លែងហ្នឹងចាំមកដល់កន្លែងនេះខ្ញុំសូមបើកវិកញ្ចក់សួរបងប្អូនមួយថាតើបងប្អូនយល់យ៉ាងម៉េចដែរ
អំពីការដែលទាហានរបស់អ៊ុយក្រែនវាចូលទឹកដីរបស់រុស្ស៊ីតែពីមុនមកក្នុងសង្គ្រាមរយៈពេលជិត3ឆ្នាំនេះ2ឆ្នាំកន្លះជាងនេះគឺអត់ដែលវាយចូលដីរបស់រុស្ស៊ីទេមានតែវារបៀបគេថាសង្គ្រាមឆ្លបវាយទៅលពេះលប៉ះលពេះលប៉ះហើយថយមកវិញបន្តែឥឡូវទៅវាយទៅទៅឈរជើងតែម្ដងហើយខ្ញុំឃើញបងប្អូនមួយចំនួនធ្វើការវិភាគទៅមានចំណុចខ្ញុំយល់ដូចខ្ញុំដែរប៉ុន្តែខ្ញុំសូមទុកប៉ុណ្ណេះសិនចាំពេលទៅនៃក្រោយយើងនឹងជជែកលេងពីរឿងការវិភាគនឹងវិញអញ្ចឹងឥឡូវនេះបានស្ដាប់សំណួរខ្ញុំហើយក្រោយពីស្ដាប់សំណួរខ្ញុំហើយសរសេរ comment មើលតើតើបងប្អូនយល់យ៉ាងម៉េចដែរបានជាអ៊ុយក្រែនសម្រាប់ឈ្លានពានចូលក្នុងទឹកដីរបស់រុស្ស៊ីនៅពេលនេះបាទហើយចំណុចមួយទៀតបង្ហាញថាបញ្ជាការខាងយោធារុស្ស៊ីប្រហែលជាឥឡូវនេះគឺมันធ្វើអ្វីទេគឺនៅការតស៊ូទប់ទល់នឹងសម្ពាធនឹងក្នុងការដកទ័ពចេញពីតំបន់ផ្សេងមកជួយទប់នៅតំបន់ខឺសទេពីព្រោះឥឡូវនេះគេមិនចង់ឲ្យមានការរំខានទៅដល់ប្រតិបត្តិការយោធានៅខាងភាគខាងកើតរបស់អ៊ុយក្រែនចឹងដូច្នេះតាមមើលទៅប្រហែលជាប្រហែលជារុស្ស៊ីមិនប្រອບដកកម្លាំងស្រួចរបស់ខ្លួនពីតំបន់ផ្សេងដែលកំពុងប្រយុទ្ធគ្នានៅភាគខាងកើតនៅខាងអ៊ុយក្រែនហ្នឹងមកជួយទប់នៅតំបន់ស៊ូមីនេះទេណាអញ្ចឹងគឺនៅប្រើទាហានធម្មតាទប់ទល់នៅកន្លែងហ្នឹងទេរីឯបញ្ជាការរបស់ខាងទីបញ្ជាការរបស់ទាហានរុស្ស៊ីក៏ទំនងជាផ្ទៃបាទផ្ទៃទាហានដែលដែលដកពីតំបន់ខាងខាងកើតនៅខាងត្បូងមកអ៊ុយក្រែនទៅនៅពេលណាមួយក៏ប៉ុន្តែប្រហែលជាត្រូវការពេលវេលាបាទពេលវេលាជាយូរផងដែរបាទមុននឹងអាចបញ្ជូនទាហានទៅដល់តំបន់ខឺននឹងបានអញ្ចឹងបានន័យថាត្បូងគឺអាចនឹងរងសម្ពាធបាទហើយត្រូវតែដកយ៉ាងម៉េចមកប៉ុន្តែបើសិនជាដកក៏អាចនឹងចំណាយពេលវេលាយូរដែរតម្រាំមកទប់នៅខឺសនឹងបានណាបាទនេះប្រតិបត្តិការមួយទៀតมันមានអ្វីថ្មីទេប៉ុន្តែមានចោះកន្លែងនេះគឺបញ្ជាក់អំពីកងកម្លាំងរបស់រុស្ស៊ីបានរលទៅមុខដែរនៅក្នុងទឹកដីរបស់អ៊ុយក្រែនគឺមកដល់ជិតទីក្រុងឆាស៊ីវយ៉ាហើយតូរ៉េតហើយនឹងប៉ូរ៉ូសប៉ូក្រូសនៅកន្លែងនេះគឺនៅក្នុងទឹកដីរបស់ខាងអ៊ុយក្រែនវិញរុស្ស៊ីបានរលទៅមុខដែរណានៅសមរភូមិកន្លែងនេះខ្ញុំបង្ហាញរូបភាពបន្តិចទៅពលខណ្ឌឲ្យដឹងពីស្ថានភាពនៅសមរភូមិនឹងយ៉ាងម៉េចយូរហើយណានេះឆាស៊ីវយ៉ាឆាស៊ីវយ៉ានោះវាជាច្រកមួយដែរណាកន្លែងនេះទីក្រុងធំគួរសមដែរគឺឆាស៊ីវយ៉ាអញ្ចឹងគឺពណ៌លឿងលឿងនេះគឺខាងរុស្ស៊ីរលទៅមុខដែរណារលទៅមុខដល់មកដល់តំបន់នេះអញ្ចឹងរុស្ស៊ីបានឈានទៅមុខបានច្រើនដែរនៅក្នុងនោះគឺកំពុងតែដាក់សម្ពាធទៅលើទីក្រុងឆាស៊ីវយ៉ានោះហើយប៉ុន្តែនៅខាងស៊ូមីវិញគឺខាងអ៊ុយក្រែនបែរជារលចូលដោយស្រួលបាទចឹងគឺមានតែប៉ុណ្្នឹងដែលជាព័ត៌មានថ្មីដែលចែករំលែកជូនបងប្អូនទាំងអស់គ្នានេះស្ថានភាពមួយចំនួនទៀតនៅក្នុងសមរភូមិបាទគឺនៅស្ទើរតែគ្រប់សមរភូមិទាំងអស់នៅក្នុងទឹកដីរបស់ខាងអ៊ុយក្រែនគឺរុស្ស៊ីរលទៅមុខពណ៌លឿងលឿងនេះគឺបានន័យថារុស្ស៊ីរលទៅមុខណារលទៅមុខបានច្រើនដែរនៅក្នុងទិសដៅផ្សេងផ្សេងទៀតណានៅក្នុងទឹកដីរបស់ភាគខាងត្បូងនិងភាគខាងកើតរបស់ខាងអ៊ុយក្រែនហ្នឹងចឹងហើយអ៊ុយក្រែនក៏ងាកទៅវាយចូលក្នុងទឹកដីរបស់រុស្ស៊ីវិញមកតាតតិចសង្គ្រាមគេយ៉ាងម៉ាយើងនឹងមើលណាប៉ុន្តែយើងមើលខាងច្រកខាងដូនញ៉ែតវិញអឌីវកានេះអឌីវកាដែលរុស្ស៊ីយកបានយូរហើយហ្នឹងឥឡូវនេះគឺក៏មិនជារលទៅមុខប្រមាណដែរនៅទល់កន្លែងហ្នឹងណានៅទល់កន្លែងហ្នឹងចឹងដូចខ្ញុំបានសួរពីមុនចឹងបងប្អូនបានស្ដាប់ហើយតើយល់យ៉ាងម៉េចដែរដែលខាងរុស្ស៊ីខាងអ៊ុយក្រែនវាចូលទឹកដីរុស្ស៊ីនៅពេលនេះបាទសូមអរគុណបងប្អូនណាសូមជម្រាបលា